អូននៅទាំងលីហើយអត់ទេបងអូជួយទាំងប្អូនមកកំប៉ង2កំប៉ងកំងឆាប់បានទៅផ្ទះអត់ទេបងបងជួយទាំងលីប្អូន2កំប៉ងបងប្អូនគាត់ឲ្យតែ3000ឯងមកកំប៉ង2000អត់ទេអូនអត់ទេចាំទៅបងឆាប់បានទៅផ្ទះអត់ទេអត់ទេទេទៅវិញចុះទៅវិញចុះស្ដាប់ឲ្យបានទៅវិញចុះហូយឥឡូវលក់លីដាច់សោះនេះម៉ោងដល់5 6ហើយបលប់ទីនេះហើយផ្ទះនៅឆ្ងាយទៀតបងជួយទាំងលីសិនឲ្យបងលៀមមកកំប៉ុងតែ2000តាបងទៅបងយកពីកំប៉ុងឲ្យ3000ឲ្យបងតទៅចាប់អូនបានទៅផ្ទះបងយកទៅអត់លៀកលួយលួយលៀកបាច់សុខវិញនៅឆ្ងាញ់តបងសាច់ផ្អែមឲ្យឆ្ងាញ់បងជឿបងសាក់ភ្លក់មើលបងភ្លក់អីបងមកកំប៉ុងមែនមិនមកកំប៉ុង2000តាបងអូឆ្ងាញ់មែនតាហ្នឹងហើយបងជួយយកពីកំប៉ុងបងឆាប់អស់បងតែ3000តាបងចាំបង5អីយកតកំប៉ុងបាន1500បងជួយយកពីកំប៉ុងងងទៅបងប្អូនចាប់បានទៅផ្ទះបងយកទៅអូនស្រីផងខ្លាចហើយយកខ្ញុំពីកំប៉ុងមកចាំអូខេបងអរគុណអូយបានពីកំប៉ុងនេះចិត្តអស់ហើយចាប់បានទៅផ្ទះប្រស្នៃបងតាំងនេះហត់មកលុយមិនដែរមកកំប៉ុង2000តើបងមកយកពីកំប៉ុង3000ឲ្យបងជួយទិញប្អូនទៅឆាប់បានទៅផ្ទះបងយកចុះតិចទៀតទៅអូយជួយទិញប្អូនសិនហើយបងបងប្អូនប្រញាប់ទៅផ្ទះដាំបាយឲ្យម៉ាក់មកពិធីការទៀតដល់បងលៀននោះឆ្ងាញ់អត់ឆ្ងាញ់មកជួបខ្លួនមើលបងឆ្ងាញ់ហើយពេញសាច់ល្អផ្អែមហ្មងជាតិរបស់គេឥឡូវដាក់ឲ្យបងមកកំប៉ុងបានទេបងបងយកពីកំប៉ុងមែនណៃបងតាមកំប៉ុងបានហើយបងអត់សើអូជួយយកពីកំប៉ុងទៅហ្មងលៀសនៅពេញសាច់អត់ជូតអីណាបងឥឡូវលក់ប៉ុណ្ណឹងហ្មងអ្ហ៎ចេះឥឡូវដាក់ពីកំប៉ុងមកចាំចាអរគុណច្រើនហ្មងអូនៅទាំងលៀសហើយអត់ទេបងអូជួយទាំងប្អូនមកកំប៉ុងពីកំប៉ុងហ្មងឆាប់បានទៅផ្ទះអត់ទេបងបងបាយឆ្នាំ6ធ្វើការខ្ញុំអត់ទៅឆ្ងាញ់ណាបងអត់ជូអត់ស្អុយទេបងស្មានហ្នឹងមិនតែពេញសាច់ល្អបងជឿភ្លក់មើលបងងាយចេះបងខ្លាចស្អុយអូអត់ស្អុយទេបងសាច់ភ្លក់សិនទៅមកកំប៉ុងតែ2000តើបងមកយកពីកំប៉ុងកាត់ជូនមក3000ចាចាអញ្ចឹងយកមកបងទៅបងសាច់ភ្លក់សិនមើលសាច់ភ្លក់សិនណាចាឆ្ងាញ់ណាបងចឹងមកយកពីកំប៉ុងមែនអរគុណច្រើនបងអូយចិត្តអស់ហើយសบายចិត្តអរគុណឆានណាបងអូយចិត្តអស់ហើយសบายចិត្តណាបងអញចាញ់បងឥឡូវបងសុំថើបមួយហ្នឹងបងហើយចាញ់ហីចាម៉ែក៏លេងអញ្ចឹងហ៎បងអាហ្នឹងគេម្លងពេញនេះហីតែគេមិនត្រូវលេងអញ្ចឹងណាអូនណាបងសុំទោសបងនិយាយលេងមិនឯងចង់ដឹកចិត្តមិនឯងទេអូនអីអូនឯងស្អាតអញ្ចឹងឯងញ៉ាំប្រហុកដែរហងៃញ៉ាំបងខ្ញុំញ៉ាំសាំងក្មេងដល់ហើយជួបប្រហុកក្នុងមួយចំណោមហ្នឹងមួយណាដែលឯងចូលចិត្តចូលចិត្តញ៉ាំប្រហុកអាប់ក្រូចឆ្មាអញ្ចឹងណាប្រហុកអាប់ក្រូចឆ្មាហ្នឹងបងហុកខ្ទិះចឹងអញចូលចិត្តពីមុខហ្នឹងជាងគេណាប៉ុន្តែឆ្ងាញ់គ្រប់មុខមែនទេឆ្ងាញ់គ្រប់មុខបើសម្រាប់បងចូលចិត្តទាំងអស់ប៉ុន្តែអ្វីដែលបងចូលចិត្តខ្លាំងគេគឺបុកគេឆ្អើរជាមួយនឹងបុកកន្ទុយហេះប៉ុន្តែសម្រាប់បងគឺឆ្ងាញ់ទាំងអស់មួយណាក៏បានព្រោះឯផលិតផលនេះគឺឆ្ងាញ់ទាំងអស់ចឹងណាអូនហើយបងកំងបន្លែមកឲ្យមិញបន្លែជាមួយនឹងបាយហ្នឹងហើយយើងយូរបន្តិចតើអីទេមកដល់ហើយសម្រាប់ប្រហុករបស់យើងមានច្រើនណាស់នេះប្រហុកខ្ទិះណាអូនបាទនេះបុកគេឆ្អើរនេះបងក្រងហើយនេះប្រហុកអប់ក្រូចឆ្មានេះប្រហុកឡាបនេះបុកខ្ទិះហើយអានេះពីខាវអានេះចូលចិត្តមួយណាបងខ្ញុំចូលចិត្តញ៉ាំប្រហុកខ្ទិះហើយមួយអប្រហុកអប់ក្រូចឆ្មាបងអញ្ចឹងបើសម្រាប់បងចូលចិត្តគ្រប់មុខឆ្ងាញ់គ្រប់មុខឆ្ងាញ់គ្រប់មុខបងហ្នឹងហើយពីហ្នឹងចូលចិត្តជាងគេហ្នឹងហើយដូចបងដែរប៉ុន្តែបងកំងបន្លែមកយើងបានបន្លែមកប្រហុកបងចូលចិត្តគ្រប់មុខទាំង6 7មុខហ្នឹងណាហើយមនុស្សស្រីបងចូលចិត្តគ្រប់គ្នាប៉ុន្តែបងស្រឡាញ់តែឯងមួយស្គួយដល់បាយមកល្អនចាំតិចតើបងអើយពេញលីអត់បងជួយពេញកូនសិនទៅបងនឹងងឿយកឆាប់បានទៅវិញបងមកកំប៉ុងតែ2000តើបងលីនៅពេញសាច់ឆ្ងាញ់ផ្អែមល្អណាបងអត់ទេអូនអត់ពេញទេពេញហើយបងជួយពេញប្អូននៅឆាប់បានស្ទះបងអត់ទេបាទអស់គេដាក់មកតិចមកមកជួយទិញលៀសប្អូន2កំប៉ុងបងប្អូនគាត់ឲ្យតែ3000ឯងមកកំប៉ុង2000អត់ទេអត់ញ៉ាំទេទៅវិញចុះ
បងជួយចេញបងនៅឆាប់បានតែផ្ទះបងមកកំប៉ុងតែ2000តើបងបងស្រីបងសាក់ភ្លួមកញ៉ាំណាបងញ៉ាំណាបើប្រាប់ថាញ៉ាំគេហ្នឹងណាពេលស្ដាប់អត់បានយនលក់ឲ្យគេផ្សេងតែបងទិញបងទិញឯងតែបងអត់គឺអត់ឯងទៅវិញចុះហើយអូនអត់ទិញទេតានិយាយដដែលពេកតាទៅវិញចុះអត់ចង់ញ៉ាំទេលងាយហើយអត់ដាទៅបងឆាប់បានតែផ្ទះអត់ទេអត់ទិញទេទៅវិញចុះទៅវិញចុះស្ដាប់ឲ្យបានទៅវិញចុះអុយឥឡូវមកអាចទិញមិនទិញលៀកស្មៃនេះពេញសាច់ធម្មជាតិនេះមក4ម៉ោង5ហើយលៀកស្គីឆ្ងាញ់នេះឥឡូវភ្លក់សិនមើលហេទាំងប្រហុកទាំងលៀសហ្នឹងសិនតែរបស់ធម្មជាតិតារបស់ឆ្ងាញ់ហ្នឹងនិយាយមកចើកក្នុងកាយហេឲ្យមកធូរស្វិតស្វិតអូមកកាយលើណាសាក់មើលបំឆ្ងាញ់មកសាក់ញ៉ាំសាច់វាមើលអើយជាតិរបស់គេបាទក្នុងនៃអប់រំនៃវីដេអូនេះគឺចង់សូមឲ្យបងប្អូនទាំងអស់គ្នាកុំរើសអើងអ្នកអត់ក្នុងនាមយើងជាមនុស្សជាតិដូចគ្នាចេះជួយគ្នាទៅវិញទៅមកគឺជាការដែលល្អបំផុតមែនទេអូនចាបងហើយម្យ៉ាងវិញទៀតអូនយើងជួយគ្រប់គ្រងផលិតផលខ្មែរទាំងអស់គ្នាក៏ដូចជាម្ហូបខ្មែរមែនទេចាខ្មែរស្រឡាញ់ខ្មែរអរគុណ